ជីវិតនេះត្រូវជួបប្រទះនឹងអ្វីៗច្រើនទៀតណាស់ជាពិសេសអារម្មណ៍មិនជាទីពេញចិត្តដូច្នេះដើម្បីកាត់បន្ថយនៅការភ័យខ្លាចត្រូវរកឲ្យឃើញថាអ្វីៗនោះមិនមែនយើងជាអ្នកធ្វើឡើយគឺជាធម្មជាតិត្រឹមត្រូវតាមហេតុតាមបច្ច័យទោះជាស្និទ្ធស្នាលនឹងចិត្តដិតនឹងគ្នាប៉ុណ្ណាក៏ដោយការក្រែងចិត្តនៅតែជាគុណធម៌ដ៏សំខាន់សម្បីបានប្រាប់គ្នាថាកុំក្រែងចិត្តអីដូច្នេះហើយក៏ដោយបើចង់សុខឥឡូវនេះត្រូវសុខនឹងរបស់ដែលខ្លួនឯងមានកុំចេះទាស់ចិត្តជាមួយនឹងអ្វីៗជាសច្ចៈក្នុងលោកនេះកុំសន្សំរឿងការទុកយកមកដាក់ខ្លួនហើយធ្វើក្រណបើត្រូវវឹកហាត់ដាក់ចិត្តគិតឲ្យគ្រប់ជីវិតបានសេចក្តីសុខកំណត់ទិសដៅនៃជីវិតគឺការមិនមាននៅបញ្ចខន្ធដែលអស់នៅបញ្ហាទាំងពួងដោយមិនត្រូវការអ្វីៗអំពីលោកនេះសុខចិត្តក្នុងបុណ្យអប់អុនក្នុងធម៌ដាក់ចិត្តដោយល្អឲ្យគេបានសុខកំណើតព្រះធម៌ព្រះសង្ឃនាំមុខនិព្វានផុតទុក្ខផុតអស់អាល័យ